គណៈលើកនៅវិជាដក1ឈ្មោះថាទេវធម្មជាដកនៅក្នុងខាងដើមព្រះជានឹងមានកមេស័យបានប្រសូតបានបុត្រមួយឈ្មោះថាមហាសាសៈដែលជាបុត្រច្បងក្រោយមកទៀតបានអគ្គមេស័យពនាងទេវីនឹងប្រសូតបានបុត្រមួយទៀតឈ្មោះតាចន្ទកុមារបន្ទាប់ពីចន្ទកុមារប្រសូតបាននៅក្មេងនៅឡាយព្រះមេដាក៏បានចូលទីបង្គត់បាត់ចឹងទៅក៏ព្រះជាបានយកស្រីស្នំម្នាក់ទៀតធ្វើជាអគ្គមេស័យបានបុត្រមួយទៀតបុត្រនឹងមួយទៀតឈ្មោះថាសូរិយកុមារស្រីស្នំនឹងបានសុំពរអំពីព្រះជាថាសុំពរឲ្យបុត្ររបស់យើងព្រះជាសន្យាថានឹងឲ្យបើតែអត់ទាន់បានឲ្យក្រោយមកទៀតបានមកសុំពរគឺសុំរាជបល្ល័ង្កតែម្ដងបានព្រះជាលោកប្រាប់ទៅអាណិតបុត្របងទាំងពីរហ្នឹងបើសិនជានៅមានបញ្ហាអញ្ចឹងឲ្យបុត្របងទាំងពីរនាំគ្នាទៅធ្វើតបៈធัวចូលនៅក្នុងព្រៃអញ្ចឹងទៅបានមហាសាសៈនឹងឯងនឹងចន្ទកុមារនឹងឯងបាននាំគ្នាចូលព្រៃអញ្ចឹងទៅបានសូរិយកុមារក៏ទៅតាមទៅនៅក្នុងព្រៃអ្នកទាំងពីរហ្នឹងទាំង3ព្រះអង្គព្រះកុមារទាំង3ព្រះអង្គហ្នឹងមានការគោរពបដិបត្តិធัวចម្រើនអញ្ចឹងទៅបុត្របងនឹងប្រើប្អូនប្អូនពៅសូរិយកុមារនឹងឲ្យទៅដងទឹកនៅក្នុងនោះមានស្រះទឹកមួយនៅក្នុងនឹងស្រះទឹកនឹងមានអរិយទឹកមួយដល់ពេលដែលបុត្រប្អូនពៅនឹងទៅដងទឹកនឹងអត់ដឹងតែក្នុងនោះមានអរិយទឹកចុះទៅដងទឹកអរិយទឹកនឹងចាប់ទៅអរិយទឹកសួរថាអ្នកឯងចេះទេវធម៌អត់អត់ខ្ញុំអត់ចេះទេវធម៌ទេចេះតែឆ្លើយព្រាវព្រាវចឹងទៅចាប់យកទៅទុកទៅបងប្រើប្អូនបន្ទាប់មកចន្ទកុមារហ្នឹងទៅដងទឹកទៀតដល់ពេលទៅដងទឹកទាំងចុះក្នុងស្រះទឹកទាំងទៀតត្រូវអរិយទឹកនឹងចាប់យកទៅទៀតអរិយទឹកនឹងសួរថាអ្នកឯងចេះទេវធម៌អត់ចេះតែឆ្លើយទៅថាទិសទាំង4អីចឹងទៅជាទេវធម៌អីចឹងទៅដល់ពេលអញ្ចឹងទៅបងដែលជាមហាសាសកុមារហ្នឹងបាត់ប្អូននេះច្បាស់ជាមានរឿងអីកើតឡើងហើយអញ្ចឹងក៏ទៅតាមទាំងដើរតាមស្នាមជើងនឹងឃើញទៅដល់ស្រះទឹកហ្នឹងហើយឃើញបាត់ប្អូននៅក្នុងដើមស្នាមទឹកហ្នឹងហើយក៏ឈរពិចារណាមើលចឹងទៅគិតថាក្នុងស្រះទឹកនេះមានអរិយទឹកហើយអត់ទាន់ចុះអរិយទឹកហ្នឹងឃើញព្រះបរមពុទ្ធសាសន៍អត់ចុះប្រែកលាជាមនុស្សហើយមិនស៊ូហេតុអីបានជាអ្នកឯងមិនព្រមទៅចុះមួយទឹកទឹកហ្នឹងត្រជាក់មានផ្កាឈូកមានកៅអៅឈូកសម្រាប់បរិភោគព្រះបរមពុទ្ធសាសន៍ថាអ្នកឯងជាយៈតាអ្នកឯងចាប់ប្អូនយើងទាំងពីរមែនឬតាមែនខ្ញុំចាប់ប្អូនអ្នកឯងទាំងពីរមែនព្រោះហេតុអីតែខ្ញុំចង់រកអ្នកដែលចេះទេវធัวបើសិនជាអ្នកអត់ចេះទេវធัวនៅក្នុងដែននេះខ្ញុំបានអញ្ញាពីស្ដេចវេស្សវ័នមកនឹងចាប់បរិភោគអ្នកដែលចេះទេវធัวខ្ញុំអត់ចាប់បរិភោគទេអញ្ចឹងបានអរិយទឹកនឹងសួរទៅព្រះបរមពុទ្ធសាសន៍ថាអ្នកឯងចេះទេវធัวអត់ថាខ្ញុំចេះទេវធัวព្រះបរមពុទ្ធសាសន៍សំដែងទេវធัวឲ្យស្ដាប់ទេវធัวដែលត្រូវប្រព្រឹត្តដើម្បីបានទេវធัวនឹងឯងគឺអ្នកទាំងនោះត្រូវមានហិរិនិងអត្តបៈណាហិរិនិងអត្តបៈនឹងឯងគឺសក្តិខ្មាស់បាបខ្លាចបាបបុគ្គលណាមួយដែលប្រព្រឹត្តទៅនៅក្នុងសក្តិខ្លាចបាបខ្មាស់បាបមិនប្រព្រឹត្តធ្វើអំពើអាក្រក់ក្នុងទីកំបាំងមុខក្តីចំពោះមុខក្តីប្រព្រឹត្តអំពើអាក្រក់លើអ្នកដទៃក្តីអ្នកនោះឯងគឺឈ្មោះថាមានទេវធម៌ហើយអ្នកឯងជាយៈកាត់មកកំណត់យៈហ្នឹងព្រោះថាมันសម្បូរបន់ទេបើសិនជាជាតិហ្នឹងអ្នកឯងនៅតែប្រព្រឹត្តធ្វើអំពើអញ្ចឹងទៀតអ្នកឯងនៅតែកាត់យៈនៅបាបធ្មន់អញ្ចឹងទៀតទៅអញ្ចឹងអ្នកឯងចូលដោះលែងប្អូនយើងមក
ចឹងក៏បានអរិយទឹកនឹងដោះលែងប្អូនទាំងពីរនឹងមកហើយបានទៅក្រុងរាជនៅនគរវិញទៅហើយយកទាំងអរិយទឹកនឹងធ្វើកន្លែងអាសនៈមួយឲ្យមនុស្សទាំងឡាយគេគោរពបូជាចឹងទៅចឹងមនុស្សណាដែលមានទេវធម៌មនុស្សនោះទៅនៅទីកន្លែងណាកន្លែងណាក៏បាននៅសេចក្តីសុខសេចក្តីចម្រើនដែរនៅក្នុងពជាដាក់នឹងគឺចប់ប៉ុណ្្នឹងឯសរុបជាដាក់ចុងក្រោយមកគឺសូរិយកុមារនឹងបានមកជាព្រះអនន្តចន្ទកុមារនឹងឯងបានមកជាព្រះសិរីបុត្រព្រះមហាសាសៈកុមារនឹងឯងបានមកជាព្រះបរមពុរស័ក្តិបរមគ្រូនៃយើងសូមអនុមោទនា